អេលបងស្រាបៀខ្ញុំដូចឆ្ងល់ណាស់នេះលបងអត់មានក្រសួងស្រាបៀឬក៏គណៈកម្មការស្រាបៀអីជួយផ្សព្វផ្សាយទេប៉ុន្តែលបងហាក់ដូចជាត្រូវប៉ាន់ដល់ហើយផលិតចេញពីរោងចក្រសឹងមិនតាន់អស់រហូតពេលខ្លះលើតដាច់ស្តុកផងហើយចំណែកខ្ញុំនេះឈរចង់ងាប់ឯនៅតែក្នុងស្រែហ្នឹងអត់មានអ្នកណាមកមើលអត់មានអ្នកណាមកចែកចៅអីសោះអូលបងឯង នៅតែឈរងំក្នុងស្រែអញ្ចឹងបានអញ្ចឹងអត់បានដឹងអីសោះអត់តន់សម័យទេនេះបងនេះអត់មានក្រសួងស្រាបៀជួយផ្សព្វផ្សាយមែនប៉ុន្តែបងនេះដឹងទេគឺគេផ្សព្វផ្សាយតាមមធ្យោបាយជាច្រើនហើយប្រគំតន្ត្រីតារាល្បីល្បីស្ទើរតែទាំងអស់ហ្នឹងជួយផ្សាយហ៎ហើយបងឯងនៅក្នុងស្រែអញ្ចឹងបានអត់ដឹងបងឯងមើលតាមផ្លូវមើលតាមបណ្ដាញសង្គមអីមើលគឺគេជួយផ្សាយខ្ញុំគ្រប់គ្នា ហើយជាពិសេសណាគឺអានទឹកអានទឹកដែលផឹកស្រាបៀហ្នឹងណាវាជួយថតបង្ហោះផ្សព្វផ្សាយទៀតហ៎ហើយមិនតែប៉ុណ្្នឹងទេសំបីតែអានទឹកដែលធ្វើស្រូវហ្នឹងណាក៏វាមិនសូវផ្សព្វផ្សាយស្រូវដែរវាជួយផ្សព្វផ្សាយតែស្រាបៀទេអញ្ចឹងណាបានបងមានប្រៀបជាងហ្នឹងណា។